បាទសូមគោរពនិងជម្រាបសួរដល់បងប្អូនទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់បាទអញ្ចឹងថ្ងៃនេះផងដែរគឺខ្ញុំបាទនឹងមានវីដេអូមួយចង់ចែករំលែកដល់បងប្អូនបាទអញ្ចឹងវីដេអូហ្នឹងគឺតាមបទពិសោធន៍ដែលខ្ញុំបានសាកល្បងហើយទទួលបានជោគជ័យអញ្ចឹងខ្ញុំក៏លើកយកមកបង្ហាញដល់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងមុននឹងដល់ការបង្ហាញរបស់ខ្ញុំបាទសូមបងប្អូនកុំភ្លេចបាទសម្រាប់អ្នកថ្មីបាទជួយចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងបាទដើម្បីជាកម្លាំងចិត្តបាទក្នុងការធ្វើវីដេអូនិងធ្វើវីដេអូថ្មីថ្មីដើម្បីចែកជាចំណេះដឹងដល់បងប្អូនទាំងអស់គ្នាក្នុងការចិញ្ចឹមមាន់បាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ដឹងចង់ចេះពីវិធីសាស្ត្រនៃការចិញ្ចឹមមាន់ការថែទាំកូនមាន់បាទកុំភ្លេចចូលតាមដានគ្រប់វីដេអូរបស់ខ្ញុំបាទហើយ Channel របស់ខ្ញុំហ្នឹងគឺខ្ញុំបង្កើតឡើងមានច្រើនមែនតើដោយសារខ្ញុំអត់សូវទំនេរដល់អញ្ចឹងទៅគឺខ្ញុំឆ្លៀតធ្វើគ្រប់មិនថាការចិញ្ចឹមមាន់ការជួយបងប្អូននិយាយទៅឲ្យតែជាការជួយបងប្អូនខ្មែរយើងគឺខ្ញុំធ្វើទាំងអស់ការចិញ្ចឹមមាន់ការដាំដំណាំអីផ្សេងផ្សេងបាទអញ្ចឹងកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងបាទអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំនឹងបង្ហាញបងប្អូនពីថ្នាំបាទពីថ្នាំមួយប្រភេទបាទបង្ហាញបងប្អូនពីថ្នាំមួយប្រភេទដែលថ្នាំហ្នឹងគឺជាប្រភេទថ្នាំរុក្ខជាតិទេបាទបើសិនជាយើងនិយាយឲ្យខ្លីទៅថាយើងយករបស់ដែលយើងមានបាទរបស់ដែលយើងមាននៅជុំវិញផ្ទះរបស់យើងហ្នឹងអញ្ចឹងយើងប្រើរបស់ដែលយើងមានយកមកកែច្នៃជាថ្នាំសម្រាប់ព្យាបាលមាន់បាទអញ្ចឹងបងប្អូនប្រកាសជាឆ្ងល់ហើយថាតើថ្នាំហ្នឹងជាប្រភេទថ្នាំអីដែលយើងអាចយកមកព្យាបាលមាន់បានអញ្ចឹងការព្យាបាលមាន់ហ្នឹងគឺខ្ញុំចង់បង្ហាញបងប្អូនពីរុក្ខជាតិមួយប្រភេទសម្រាប់ព្យាបាលនៅមាន់ដែលមានព្រូនអញ្ចឹងមិនថាកូនមាន់តូចមាន់ធំទេអញ្ចឹងឲ្យតែមាន់នឹងមានព្រូនគឺយើងប្រើតែរុក្ខជាតិមួយមុខហ្នឹងក៏អាចក៏ជួយព្យាបាលមាន់យើងឲ្យកុំឲ្យមានព្រូនបានដែរបាទអញ្ចឹងរុក្ខជាតិមួយប្រភេទហ្នឹងគឺខ្ញុំនឹងបង្ហាញបងប្អូនហើយបងប្អូនឃើញរុក្ខជាតិមួយនឹងហើយបងប្អូននឹងដឹងថាតើរុក្ខជាតិនឹងដុះនៅទីណាខ្លះបាទអញ្ចឹងរុក្ខជាតិនឹងវាមិនអាចដុះឯងឯងទេអញ្ចឹងអាស្រ័យលើបងប្អូនគឺត្រូវការឲ្យបងប្អូនដាំដែរបាទអញ្ចឹងរុក្ខជាតិនឹងគឺបងប្អូនអាចដាំនៅជុំវិញផ្ទះរបស់យើងបានបាទជារុក្ខជាតិមួយប្រភេទដែលបើខាងស្រុកបងប្អូនខាងតំបន់បងប្អូនមិនដឹងថាគេហៅថាជារុក្ខជាតិអីទេអញ្ចឹងខ្ញុំអត់ដឹងដែរតែបើខាងតំបន់ខ្ញុំដើមនេះអញ្ចឹងខ្ញុំកាច់យកមកនេះគឺខ្ញុំដាំនៅសៀលបងមកខ្ញុំបាទអញ្ចឹងរុក្ខជាតិហ្នឹងគឺគេហៅថាដើមកន្ធុំថេតបាទអញ្ចឹងបងប្អូនច្បាស់ជាស្គាល់ហើយដើមប្រភេទដើមកន្ធុំថេតបាទដើមកន្ធុំថេតគឺវាមានតួនាទីខ្លាំងមែនទែនបាទក្នុងការជួយព្យាបាលមាន់អញ្ចឹងសម្រាប់មាន់ដែលមានព្រូនអញ្ចឹងបងប្អូនប្រើដើមកន្ធុំថេតនេះជួយព្យាបាលអាចជួយព្យាបាលឲ្យមាន់យើងហ្នឹងគឺអត់មានព្រូនអញ្ចឹងយើងអាចទម្លាក់ព្រូនមាន់បានបាទអញ្ចឹងរុក្ខជាតិមួយមុខហ្នឹងគឺវាមានប្រសិទ្ធភាពខ្ពស់មែនទែនក្នុងការទម្លាក់ព្រូនមាន់តូចក៏ដោយមាន់ធំក៏ដោយកូនមាន់ក៏ដោយបាទអញ្ចឹងគឺយើងប្រើរុក្ខជាតិមួយមុខហ្នឹងបាទអញ្ចឹងរុក្ខជាតិហ្នឹងគឺងាយមែនទែនគឺបងប្អូនងាយស្រួលដាំបាទអញ្ចឹងការប្រើរបស់វាគឺមិនមែនប្រើស្លឹកទេនេះខ្ញុំកាច់ស្លឹកមកគឺយើងប្រើនៃផ្លែវានេះបាទនេះគឺជាផ្លែរបស់វាបងប្អូនឃើញទេបាទរុក្ខជាតិហ្នឹងហើយផ្លែហ្នឹងគឺយើងអាចហូបបានបងប្អូនចឹងផ្លែហ្នឹងគឺមិនថាតែសត្វមាន់ទេមនុស្សយើងក៏អាចហូបបានហើយគឺជួយទម្លាក់ព្រូន
សត្វមួនដែលមានព្រូនគឺអាចប្រលាក់បានហើយមនុស្សយើងក៏ហូបបានដែរផ្លែហ្នឹងគឺគេហៅថាផ្លែកន្ទុំទេតហើយស្លឹកវានេះបើបងប្អូនមួយខ្ញុំឃើញបងប្អូននៅខាងស្រុកខ្ញុំមួយចំនួនក៏គាត់ចូលចិត្តដែរគឺយើងយកធ្វើជារបោយរបោយនំបញ្ចុកបាទយើងហូបនំបញ្ចុកឆ្ងាញ់មែនតើបងប្អូនអញ្ចឹងយើងអាចយើងក៏អាចហូបបានហើយមួនវាជាឱសថសម្រាប់ទម្លាក់ព្រូនកូនមួនទៀតបាទមិនថាកូនមួនតូចមួនធំទេអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំចង់បង្ហាញបងប្អូនពីរុក្ខជាតិមួយប្រភេទហ្នឹងហើយរុក្ខជាតិហ្នឹងគឺយើងងាយស្រួលដាំមែនតើគឺយើងដាំនៅសៀលបងផ្ទះយើងទៅយើងអាចដាំឲ្យញឹកពេលណាដែលវាដុះឡើងធំក៏វាអាចជួយការពាររាំងបាទនៅព្រំលបងយើងហើយជួយទប់ស្កាត់មួនអត់ឲ្យហើរចេញទៅនៅក្នុងបានទៀតអញ្ចឹងយើងដាំឲ្យញឹកទៅគឺវាដុះមកល្អហើយវាជាថ្នាំជួយទម្លាក់ព្រូនមួនហើយយើងអាចហូបបានទៀតស្លឹកវានឹងអញ្ចឹងខ្ញុំក៏អត់មានអីច្រើនដែរសម្រាប់វីដេអូថ្ងៃហ្នឹងគឺខ្ញុំគ្រាន់តែចង់បង្ហាញបងប្អូនពីរុក្ខជាតិមួយប្រភេទហ្នឹងគឺវាអាចជួយទម្លាក់ព្រូនមួនបានបាទអញ្ចឹងនៅពេលដែលយើងប្រើគឺវាយើងប្រើផ្លែនេះបាទបាទហើយសម្រាប់វីដេអូបន្តទៀតខ្ញុំនឹងបង្ហាញពីរបៀបនៃការប្រើនៅរុក្ខជាតិមួយហ្នឹងតើយើងប្រើរបៀបម៉េចដើម្បីយកមកទម្លាក់ព្រូនមួនបានបាទអញ្ចឹងវីដេអូក្រោយវីដេអូក្រោយគឺខ្ញុំនឹងធ្វើនៅសកម្មភាពនៃការប្រើរុក្ខជាតិនឹងក្នុងការទម្លាក់ព្រូនមួនបាទអញ្ចឹងអានេះបងប្អូនពិតជាស្គាល់ហើយដើមកន្ទុំទេតបាទអញ្ចឹងដើមនឹងគឺនៅតាមភូមិស្រុករបស់បងប្អូនខ្ញុំជឿជាក់ថាមានបាទអញ្ចឹងងាយស្រួលមែនតើបាទអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំនឹងបង្កប់ខ្ញុំគ្រាន់តែចង់បង្ហាញបងប្អូនថាដើមកន្ទុំទេតផ្លែកន្ទុំទេតនឹងគឺវាមានតួនាទីសំខាន់ក្នុងការទម្លាក់ព្រូនមន់បាទអញ្ចឹងវីដេអូក្រោយខ្ញុំនឹងធ្វើបង្ហាញជូនបងប្អូនបាទហើយសម្រាប់វីដេអូមួយហ្នឹងគឺខ្ញុំក៏អត់មានអីច្រើនដែរបាទមានតែប៉ុណ្ណេះហើយតរាល់ចំណេះដឹងអីផ្សេងផ្សេងទៀតគឺខ្ញុំនឹងព្យាយាមធ្វើបង្ហាញបងប្អូនហើយមួយរយៈហ្នឹងគឺខ្ញុំនឹងព្យាយាមធ្វើវីដេអូឲ្យបានច្រើនបន្តិចដើម្បីចែកជូនបងប្អូនទស្សនានិងជាចំណេះដឹងទុកចែកជូនដល់បងប្អូនយើងទាំងអស់ប្រជាកសិករដែលតែងតែចូលចិត្តនិងស្រឡាញ់នៅវិស័យកសិកម្មនៃការចិញ្ចឹមមាន់បាទអញ្ចឹងខ្ញុំក៏អត់មានអីច្រើនដែរបាទមានតែប៉ុណ្ណឹងបាទសូមអរគុណនិងសូមគោរពលាបាទ